រឿងសាមកុករបស់ចិនណារឿងហ្នឹងនិទានឡើងតាំងពី100ឆ្នាំមុនគ្រិស្តសករាជនិទានជារឿងព្រេងនិទានទេតែរឿងហ្នឹងទៅតែមកតាក់តែងឡើងនៅក្នុងសតវត្សទី13ទេនៅក្នុងរាជវង្សមេងទេក្នុងស្ដេចជូយៀនចាំងដែលមានឪពុកកូនពីរនាក់យករឿងនិទានមកតាក់តែងទៅជារឿងប្រឡោមលោករបស់ចិនជារឿងប្រវត្តិសាស្ត្រមួយដែលឆ្លុះបញ្ចាំងអំពីសង្គមចិនឆ្លុះបញ្ចាំងពីសង្គមចិនតើមានការកាប់សម្លាប់គ្នារបៀបម៉េចទៅមានការរកស៊ីជួញដូររបៀបម៉េចទៅអាស៊ីនឹងចិនដល់មកគេហើយនាំមកគេថងណាអ្នកដែលបង្កើតផ្លូវដឹកជញ្ជូនមុនគេគឺចិនផ្លូវសោតដល់ឆ្នាំ2012លោកស៊ីជីនពីងយកហ្នឹងធ្វើជាគោលនយោបាយរបស់ចិនណាសោតនឹងឡើងវិញយកឈ្មោះរបស់ចិនដំបូងតែអាស៊ីមិនរីកចម្រើនថងណាទាំងយើងអត់រីកអ្នកបង្កើតផ្លូវដឹកជញ្ជូនមុនគេចិនតែចិនអត់បានដឹកជញ្ជូនតាមសមុទ្រដឹកជញ្ជូនតែផ្លូវគោកផ្លូវទន្លេដល់ពួកក្រិចនេះក្រោយចិននេះប្រហែលជា5ឬ600ឆ្នាំមុនគឺសករាជក្រិចហ្នឹងក៏រកឃើញបញ្ចូលបាយធ្វើដំណើរតាមសមុទ្រឃើញចឹងឲ្យនាំឲ្យវប្បធម៌អឺរ៉ុបនោះវារីកចម្រើនលឿនជាងអាស៊ីផ្លូវដឹកជញ្ជូនមធ្យោបាយភាសាទាំងអស់ហ្នឹងហើយដែលយើងសិក្សាឲ្យឃើញថាសង្គមខ្មែរហើយខ្មែរយើងអត់បានយកទាំងអស់ហ្នឹងមកសរសេរមកចងក្រងទេអញ្ចឹងបាទខ្ញុំចេះគិតណាខ្ញុំណាបានប្រាប់ទៅពួកនិស្សិតនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញណាថាចំណែកនៃការសិក្សាអក្សរសិល្ប៍របស់យើងនៅតិចណាស់ហើយអ្នកសិក្សាអត់បានសិក្សាទេយើងមើលចម្លាក់នៅប្រាសាទបាយ័នមើលចម្លាក់នៅប្រាសាទប្រទេសឆ្មាយើងអាចតាក់តែងទៅជាស្នាដៃសំណេរហើយទៅជា film ទៅជាកុនបានតើប្រវត្តិចម្បាំងខ្មែរចាមរបៀបម៉េចទៅប្រវត្តិនៃការកសាងក្រុងអង្គរធំរបៀបម៉េចប្រវត្តិការកសាងនគររបៀបម៉េចទៅឃើញអាហ្នឹងសរសើរប៉ុន្តែយើងអត់សម្ដែងចេញទេដូច្នេះបានជាខ្មែរយើងចំនួនក្រោយនេះយើងនៅខ្វះអ្វីអានខ្វះអ្វីដែលសិក្សាស្រាវជ្រាវអំពីបុព្វបុរសយើងមុនមុនកន្លែងហ្នឹងដែលបងប្អូននៃគុណចាស់មានចាប់អារម្មណ៍ខ្ញុំណាមិញបាននិយាយថាបើមានឱកាសខែក្រោយខែក្រោយនៅមិននិយាយអំពីសម័យអង្គរណាតាមរយៈចម្លាក់ទាំងឡាយហ្នឹងតាមរយៈសរសើរទេតែប្រហែលឃើញថាការរីកចម្រើនរបស់សង្គមខ្មែរសម័យអង្គរទៅលើផ្នែកអីខ្លះហើយមិនបានរីកចម្រើនអញ្ចឹងយើងឃើញសម័យហ្វូណនយើងនៅតែរៀនដដែលដដែល100ឆ្នាំជាងហើយតាំងពីសម័យបារាំងចូលមកកសាងស្រុកឲ្យយើងអត់មានបារាំងខ្មែរលាយបាត់ទៅហើយពីនេះអញ្ចឹងឯកសារដែលយើងរៀនប្រហែល100ឆ្នាំជាងវាអត់នៅដដែលប៉ុណ្ណឹងយើងរៀនតែរឿងរៀមកេរឿងរាមាយណៈរឿងមហាភារតយុមិនមែនរឿងទាំងអស់នោះអត់ប្រយោជន៍ទេមានប្រយោជន៍សម្បើមណាស់ប៉ុន្តែយើងគួរតែទៅមើលអ្វីដែលជីវភាពរបស់ប្រជាជនខ្មែរនោះសម័យហ្វូណនសម័យអង្គរតាមចម្លាក់តាមសាលាចរហ្នឹងត្រូវមានអ្នកនិពន្ធសរសេរអានឹងឲ្យបងប្អូនហ្នឹងគ្រាន់តែសរសេរអស់ហ្នឹងបងប្អូនមើលមានអ្នកមានការងារប៉ុន្មានអ្នកហើយនេះឯការងារមិនមែនការងារធ្វើអត់ប្រាមានប្រាបងផលិតជា film ផលិតជាវីដេអូអីហ្នឹងមានប្រាទីនេះអានឹងជាមុខរបរមួយដែលអ្នករៀនអក្សរសិល្ប៍ត្រូវគិតពួកខ្ញុំបានបញ្ជាក់ថាអ្វីដែលខ្ញុំមិននិយាយនេះគឺចង់បង្ហាញអំពីអ្វីដែលសង្គមវាមានការប្រែប្រួលព្រោះរៀនដើម្បីទៅធ្វើការធ្វើការបានទាល់តែចំណេះដឹងយើងវាផ្សារភ្ជាប់នឹងបរិបទថ្មីរបស់សង្គមអញ្ចឹងយើងឃើញអក្សរសិល្ប៍សម័យបុរាណរបស់យើងយើងនៅតិចតួចណាស់ហើយអាតិចតួចទៀតជនជាតិខ្មែរនៅយល់ដឹងតិចណាស់ចំណាធ្លាប់ឲ្យនិស្សិតចិនណាទៅសេដ្ឋបណ្ឌិតម្នាក់ឲ្យគាត់ប្រៀបធៀបរឿងរាមកេរ្តិ៍និងរឿងសាមកុកតែរឿងទាំងពីរហ្នឹងមានឆ្លុះបញ្ចាំងពីតម្លៃមួយណាល្អជាងសាមកុកគ្រាន់តែជារឿងតំណោះតំណោះនៅក្នុងនគរមួយទេតំណោះនៃការដណ្ដើមអំណាចគ្នានៃនគរមួយរឿងធូចណាស់វាខុសពីរឿងរាមកេរ្តិ៍រឿងរាមកេរ្តិ៍មិនមែនជារឿងតំណោះក្នុងនគរមួយទេវាជារឿងតំណោះពិភពលោកសង្គ្រាមកើតឡើងពីសាសនាពីសេដ្ឋកិច្ចពីនយោបាយនៅក្នុងរឿងរាមកេរ្តិ៍មានទាំងអស់អ្នកវិទ្យាសាស្ត្រនយោបាយអ្នកវិទ្យាសាស្ត្រច្បាប់អ្នកវិទ្យាសាស្ត្រអំពីសង្គមអត់ទាន់បានយកមកសិក្សាឡើយទេហើយហ៊ានមើលងាយអ្នកអក្សរសិល្ប៍ទៀតដែលអ្នកអក្សរសិល្ប៍កោះបង្ហាញយកមកប្រាប់បងអូនមើលមើលតើបរិមណាមុនទៅវាយក្រុងរាពបរិមកេកេននគរប៉ុន្មានប្រមូលបកសម្ព័ន្ធប៉ុន្មានបងអូនមើលឃើញសប្តាហ៍ដូចគ្នាទេឃើញបង្កើតបកសម្ព័ន្ធបង្កើតប្លុកឯងរួមគ្នាទៅវាយឯងផ្ដាច់សេដ្ឋកិច្ចរបៀបម៉េចផ្ដាច់ផ្លូវរបៀបម៉េចឃើញដូចគ្នាដែររឿងនោះមិនរាមយណៈប្រហែលជាអាចថាខ្ទង់3000ឆ្នាំជាងបើរាមកេរ្តិ៍ខ្មែរយើងយើងឃើញរកឃើញខ្ញុំចម្លាក់ហ្នឹងប្រហែលជាខ្ទង់ប្រហែលជាជិត2000ឆ្នាំដែររាមកេរ្តិ៍ខ្មែរមានពីររាមកេរ្តិ៍មួយគេហៅរាមកេរ្តិ៍មហាជនរាមកេរ្តិ៍មហាជនគឺរាមកេរ្តិ៍ទៅចក់ទៅសយតក្រុតដែលគាត់និទានណារាមកេរ្តិ៍ហ្នឹងមានតម្លៃណាស់ព្រោះរាមកេរ្តិ៍ហ្នឹងគឺច្រើនមែនទែនចង់ច្រើនជាងរាមយណៈទៀតពួកគាត់បញ្ចេញបញ្ចូលគាត់ថែមគាត់បញ្ចូលនៅមនសិការបញ្ចូលនៅទិដ្ឋភាពទៅអីសង្គមដែលគាត់រស់នៅរាមកេរ្តិ៍ដែលបងអូនរៀននេះគេហៅរាមកេរ្តិ៍បញ្ញវន្តរាមកេរ្តិ៍មិនសូវមានតម្លៃរាមកេរ្តិ៍របស់អ្នកអង្គម្ចាស់វត្តឆៃយាវង្សនេះមិនសូវមានតម្លៃទៅមើលរាមកេរ្តិ៍របស់តាចក់និងតាក្រុតគេបានរៀបរាប់តាំងពីប្រវត្តិតួអង្គតាំងពីប្រវត្តិបុព្វហេតុនៃចម្បាំងហ្នឹងស្អីសពបែបយ៉ាងតាំងពីសាសនាតាំងពីសេដ្ឋកិច្ចតាំងពីនយោបាយតាំងពីច្បាប់តើចងច្បាប់វាម៉េចប្រទេសមួយមួយដែលបង្កើតសង្គ្រាមហ្នឹងក៏ចងច្បាប់វាម៉េច ដំណាក់កាលទី2នៃអក្សរសិល្ប៍យើងហ្នឹងគឺដំណាក់កាលសម័យកណ្ដាលសម័យកណ្ដាលហ្នឹងគឺស្នាដៃអក្សរសិល្ប៍ងាកទៅរកការសិក្សាអំពីអក្សរសិល្ប៍ពុទ្ធនិយមអក្សរសិល្ប៍ពុទ្ធនិយមគឺយើងយកដំណើរជីវិតរបស់តួអង្គពោធិសត្វហ្នឹងយកមកសិក្សាហើយពុទ្ធនិយមនេះយើងឃើញអ្នកអក្សរសិល្ប៍ពុទ្ធនិយមខ្មែរសប្តាហ៍ថ្ងៃចែកជា3ពុទ្ធនិយមសុទ្ធពុទ្ធនិយមคล้ายនិងคล้ายហួហេតុខ្ញុំសូមបញ្ជាក់វិញថាអក្សរសិល្ប៍ព្រាហ្មណ៍និយមដល់ពុទ្ធនិយមដែរជាប្រភេទស្នាដៃតន្តីខ្ញុំនិយាយពីតន្តីមិនដឹងថាគុណចាស់បងប្អូនយល់អត់ស្នាដៃតន្តីកើតនៅកន្លែងហ្នឹងចប់កន្លែងហ្នឹងហើយដំណើរវាខ្លីក្បួនត្រីឯកភាពតន្តីហ្នឹងតន្តីបុរាណតែបើយើងនិយាយពីតន្តីទំនើបនេះគឺកើតនៅសតវត្សទី17នៅបារាំងគឺរឿងកិត្តិយសស្នេហ៍សេចក្តីស្នេហាលើស៊ីតរបស់កកណៃហ្នឹងកកណៃហ្នឹងបៃតាតន្តីទំនើបហើយអញ្ចឹងពុទ្ធនិយមនឹង3ទី1គឺពុទ្ធនិយមសុទ្ធភាគច្រើនយើងយកតែរឿង10ទេយកមកសិក្សានោះរឿង10ទេហើយរឿង10ហ្នឹងគឺគ្រប់គ្រាន់ទី1កបួសទី2សេចក្តីព្យាយាមទី3មេត្តាទី5បញ្ញាទី10សរុបទាំងអស់ទានបារមីនេះគឺអ្វីដែលទស្សនៈរបស់ពុទ្ធយកមកអប់រំតែដើម្បីคล้ายទៅជាអ្នកចេះដឹងដើម្បីคล้ายទៅជាត្រាស់ដឹងជាពុទ្ធតួអង្គពុទ្ធអត់មានពុទ្ធអង្គណាមួយដែលមិនឆ្លងកាត់បារមីទាំង10ហ្នឹងទេនឹងអត់យើងអត់យកមកវិភាគបានទេណាអត់យកមកវិភាគបានអូតួអង្គនេះត្រូវតួអង្គខុសកុំព្រោះសាសនាវាคล้ายជាគម្ពីរដូចជារឿងត្រីកោណអាក្រមមេរៀនអាលើបន្តិចទិស្ដីអាលើបន្តិចទៅរូបមន្តតែអាលើកំពូលផុតហើយគម្ពីរគម្ពីរប៉ះបានបងមើលគម្ពីរខ្លះ3000ឆ្នាំខ្លះ2000ឆ្នាំខ្លះ1000ឆ្នាំជាងអត់មានណាកែអ្នកសិក្សាស្រាវជ្រាវដែលមានកម្រិតយល់ដឹងទៀតចេះតែហ៊ានកែនេះកែនោះប៉ះធំជាងផ្ទុះគ្រាប់បែកប្រមាណូទៀតប៉ះមួយសាសនានេះអត់ប៉ះបានអញ្ចឹងអ្វីដែលពុទ្ធនិយមសុទ្ធកុំយកមកប្រៀបធៀបវិភាគយកកុំអសោះតែអ្វីដែលសំខាន់បងអូនកុំដាក់ចិត្តថាសិក្សាក្នុងសម័យកាលយើងនេះទៅដាក់ការសិក្សានៅក្នុងសម័យពុទ្ធកាលនោះ2000ឆ្នាំជាងនោះព្រោះដំណើរជីវិតរបស់ព្រះអង្គព្រះអង្គនិមន្តតែពុទ្ធទៅព្រះអង្គឃើញរឿងទាំងអស់នោះវាខុសពីយុគ IT យើងនេះពេលនេះវាខុសពីហ្នឹងយើងទៅមើលយុគសម័យនោះតើមនុស្សយុគសម័យនោះផ្ដល់ការអប់រំសិលធម៌ប៉ុន្មានផ្ដល់ការអប់រំពិសេសកិច្ចប៉ុន្មានផ្ដល់ការអប់រំពីច្បាប់ប៉ុន្មានផ្ដល់ការអប់រំពីនយោបាយប៉ុន្មានអូនមិញរៀបរាប់ប្រវត្តិរបស់ខ្ញុំឃើញគេមានឆ្ងល់ទេបណ្ឌិតในឆ្នាំនេះបណ្ឌិតในឆ្នាំនោះពួកខ្ញុំមានបណ្ឌិតច្រើននឹងដាក់មិនទាន់អស់នេះគឺផ្ដើមចេញពីអក្សរសិល្ប៍ទេហើយផ្ដើមអក្សរសិល្ប៍ផ្ដើមចេញពីបតៃបិដកជាគ្រូធំជាងគេរបស់ខ្ញុំនិយាយតាមត្រង់ហ្មងគ្រូធំជាងគេរបស់ខ្ញុំខ្ញុំមានបតៃបិដកផ្ទះខ្ញុំមួយសិត110ក្បាលចំណេះដឹងក្នុងមហាសាលដូចជាសមុទ្រមួយដ៏ធំអញ្ចឹងខ្ញុំនិយាយពីសមុទ្រអញ្ចឹងគុណចាស់ឲ្យបងប្អូនយល់ទេនៅក្នុងសមុទ្របងប្អូនចង់បានសារាយយកសារាយទៅចង់បានអំបិលយកអំបិលចង់បានបកាយកបកានេះព្រះអង្គទុកជាផ្លូវឲ្យទុកជាមាគ៌ាទុកជាស្អីចង់បាននេះយកមានទាំងអស់នោះច្បាប់ក៏មានសិលធម៌ក៏មាននយោបាយក៏មានសេដ្ឋកិច្ចក៏មានចំណេះដឹងផ្នែកវិទ្យាសាស្ត្រក៏មានដែរក្នុងនោះតែគ្រាន់តែយើងអត់ព្យាយាមទេបងអូនទៅសួរណាអ្នកច្បាប់នៅតកែណាពួកនឹងចេះទិស្ដីក្នុងបតៃបិដកហ្នឹងគឺថាបានតែ1%ពួកនឹងខ្លះជាអ្នកច្បាប់មួយប្រការ1%ទេកុំចាំបានចែកច្រើនពេកសម្ដេចលោះឡាយកាលលោកនៅគង់ប្រជជននៅឡើយលោកនិយាយមកឃ្លាមកឲ្យលោកប្រាប់ទៀតណាបីដាក់លេខប៉ុណ្ណេះទំព័រប៉ុណ្ណេះចាំដល់ប៉ុណ្ណឹងបើជន100លោកអត់វែងណានៅចាំអត់ប៉ុណ្ណឹងឃើញទេលោកចេះច្បាស់មែនទែនដូចជាព្រះអង្គសួរខ្ញុំណាសុតន្តប្រៃជាអិនពីដើមក្រុមញាអង្គញានេះគេមិនឲ្យទៅលើអ្នកមានទេគេឲ្យទៅលើអ្នកមានចំណេះដឹងអ្នកមានសិលធម៌អ្នកមានគុណធម៌តែអិននឹងឈ្មោះគាត់មិនម៉ាត់ទេអិនគេឲ្យក្រុមងារគាត់អ្នកអង្គញាហើយអ្នកអង្គញារបស់គាត់បានដោយសារដោយសារសុតន្តបីដកគ្មាននរណាចេះសតន្តបីដកជាងតាហ្នឹងទេពេលនេះអង្គញាកោសាធិបតីអុកគាត់ឈ្មោះគាត់មិនម៉ាត់ទេអុកតែអង្គញាគាត់បានស្អែកបានស្អាគាត់ចេះច្បាប់ច្បាស់ជាងគេកោសាធិបតីហ្នឹងច្បាប់អង្គញាសន្ធោវោហាមកតែមកហ្នឹងគាត់ឈ្មោះគាត់មិនម៉ាត់ទេតែក្រុមងារអង្គញាគាត់បានពីសន្ធោវោហាគឺអ្នកមានពាក្យសម្ដីពោលហ្នឹងពីរោះពិសាណៃណងនេះអានឹងគេសម្គាល់លើហ្នឹងនេះខ្ញុំបែកចេញមកតិចតិចណាចាក់ពួកយើងនិយាយអំពីអក្សរសិល្ប៍ពុទ្ធនិយមហ្នឹងសម័យកណ្ដាលអ្នកប្រាជ្ញខ្មែរយើងភាគច្រើនគឺចេញពីព្រះសង្ឃហ្នឹងឯងជាសម័យកាលមួយបើយើងចាត់ទុកវិស័យអក្សរសាស្ត្រវិញជាសម័យកាលមួយដែលគេហៅថាយុគមាសយុគសម័យមាសមិនមែនជារឿងធម្មតាពេកទេមិនមែនរឿងសាមញ្ញពេកទេដែលប្រទេសយើងចុះទុនខ្សោយអស់រយៈពេល1000ឆ្នាំហើយបើបែកបាក់ខ្លាំងមែនទែន500ឆ្នាំប៉ុន្តែខ្មែរនៅខ្មែរអត់បាត់ទៅណា ចម្ប៉ាបាត់ហើយមនបាត់ហើយរត់ច្រើនណាស់នៅលើលោកបាត់តែរត់ខ្មែរនៅឡើយដោយសារទីជាគុណបំណាច់ធំណាស់របស់ព្រះសង្ឃណាហើយវត្តអារាមហើយគុណបំណាច់បង្កប់ទៅលើអីបង្កប់ទៅលើអក្សរសិល្ប៍បងទៅមើលមើលតើតាឆ្នាំ1700ជាង1800មានស្នាដៃនិពន្ធប្រមាណបងទីច្រឡំថាអ្នកនិពន្ធសប្ថ្ងៃនេះល្អអស្ចារ្យណាស់តែធៀបជាមួយរឿងចៅសតោជ័យធៀបមួយរឿងសពប្រសិទ្ធធៀបមួយរឿងហង្សយន្តនេះបានទេបានទេទាំងអត្តរូបទាំងអត្តន័យទាំងអត្តរសអត្តរូបអូនទៅមើលពាក្យពេចន៍កាបតែងឃ្លាប្រយោគណែនណងវាមិនមែនជួនតែជាអ្នកជួនទាំងស្រាក់ទៀតនេះវាអស្ចារ្យណាស់ហើយបើនិយាយអំពីអត្តន័យវិញណាគឺអស្ចារ្យតិចច្រឡំអ្នកវិទ្យាសាស្ត្រឥឡូវយល់ដឹងមុនប្រគុណចៅលោកនោះណាលោកបាន imagine បានសម័យសម័យទៅមុនយូរណាស់ហើយថាគេយកឈើមួយមកធ្វើសត្វស្លាប់អីហោះទៅហ្មងនេះនេះជាគំនិតនៃវិទ្យាសាស្ត្រហើយលោកសពសិទ្ធរបស់អ្នកនិពន្ធម៉ឺនភក្តីអសរសាស្ត្រណា1899នេះឃើញលោកនិយាយអំពីវិទ្យាសាស្ត្រដកព្រលឹងចូលទៅជង្គៀងដកព្រលឹងចូលទៅរួចដកព្រលឹងចូលយ៉ាងណោឥឡូវគេធ្វើបានណាហើយនេះគឺជាការស្រមើសម័យរបស់អ្នកវិទ្យាសាស្ត្រខ្មែរសម័យកាលនោះហើយចេញពីសាលាណាមកអាចារ្យទីសាប្របាមកចេញពីវត្តអារាមទេកន្លែងហ្នឹងខ្ញុំមិញក៏បានទូប្រគេនព្រះអង្គតែខ្ញុំគិតថាបងប្អូនប្រហែលជាមិនបានគិតដល់ទេកន្លែងហ្នឹងប្រវត្តិរបស់មនុស្សជាតិនេះណាកើតមកប្រហែលជា2លានឆ្នាំហ្នឹងណាតែចាប់ដើមមានសាលារៀនសូត្រអីមកចាប់ដើមពីសង្គមដែលយើងចូលចូលសង្គមបបឲ្យទីសភាពចេះដាំដុះចេះធ្វើកសិកម្មរហូតដល់សង្គមសហរីភូមិវិស័យអប់រំនេះណាមិនមែនរដ្ឋធានីទេវិស័យអប់រំនេះគឺសាសនាអ្នកធានាអ្នកត្រង់នៅខ្មែរយើងគឺប្រពុតនៅអឺរ៉ុបគឺពួកគ្រីស្ទៀននៅមជ្ឈមបូព៌ាគឺពួកមូស្លីមប្រសង់និងបុព្វជិតទាំងអស់នេះអ្នកត្រង់ជាទូទៅជាសម័យកាលនៃពិភពលោកហើយការវិវត្តអញ្ចឹងដែរការវិវត្តដើមមកជាពាក្យកាព្យពុំមនុស្សពីដើមឲ្យសម្លៃទៅលើសម្ដីណែនណងពីរោះកាព្យបងទៅមើលស្នាដៃទាំងអស់ក្នុងប្រតិបត្តិជាកាព្យបំកាព្យក៏កម្រងកែវបងមានឆ្ងល់ទេប្រសង់លោកគង់នៅបាត់ដំបងប្រសង់លោកគង់នៅតកែវប្រសង់លោកគង់នៅកញ្ចេះមកសូត្រមុនមួយគ្នាអត់ខុសគ្នាដោយសារលោកប្រើឆាំងប្រើឃ្លាកាព្យហ្នឹងណាតែមួយដូចគ្នាជានេះអញ្ចឹងខ្ញុំចង់ស្គាល់មនុស្សពីដើមគេឲ្យតម្លៃទៅលើពាក្យអាសាពាក្យពេចន៍ពីដើមណាបងអត់ដឹងទេបងសួរពុកម្ដាយបងខ្មែរមានកម្មវិធីមួយហៅថាអសរចង់ឥឡូវគេថាម៉េចអឺនៅវត្តឯបាទអសរស្អាតមនុស្សទុំដើអសរស្អាតអ្នកនឹងអត់យល់ន័យទេពីដើមមនុស្សគោរពអសរហើយជាព្រះជាម្ចាស់មិនគោរពអសរជាព្រះគម្ពីរបតៃបិដកនេះយកអសរបាលីមកកត់ត្រាណាគម្ពីរវេទយកអសរសំស្ក្រឹតមកកត់ត្រាណា